យចំនួន668នាក់ត្រូវបានស្នើសុំបន្ធូរបន្ថយទោសនៅការលើកលែងទោសក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរនិងពិធីបុណ្យវិសាខបូជាក្នុងឆ្នាំ2023មន្ត្រីក្រសួងយុត្តិធម៌បានថ្លែងថាលោករដ្ឋមន្ត្រីកាណរិទ្ធនៃក្រសួងយុត្តិធម៌នៅថ្ងៃទី4ខែមេសាបានដឹកនាំកិច្ចប្រជុំពិនិត្យលើបញ្ជីឈ្មោះតន្តិតតែបានស្នើសុំបន្ធូរបន្ថយទោសនឹងការលើកលែងទោសដែលក្នុងចំណោមអ្នកទោសតែ668អ្នកនោះមានតន្តិត345អ្នកត្រូវបានស្នើសុំបន្ធូរបន្ថយទោសនិង323អ្នកទៀតត្រូវបានស្នើសុំលើកលែងទោស